Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Why the dark mouth through nung all spine.
ស្វែងច្រើនជាងខាងស្ដាំហ៎ស៊ីឆ្វេងហ៎មេហៀងស្រឡាញ់បងប្អូនខ្លាំងៗដូចគ្នាចាអូចាស់ទេថាអត់ឯងគេមានដងសលេងព្រោះហ៎សំបីគេនិយាយទៅកូនក្មេងប៉ុណ្ណឹងនិយាយសលេងគេព្រោះបាត់ហើយចាសំខាន់តែឈៀងឈៀងរហមុខទន្ទោះដើម្បីមើលខ្លួនឯងនោះរំរហូតប៉ុន្តែមើលសំឡេងមេហៀងព្រោះហ៎បងប្អូនអ្នកណាខ្លះគ្រប់គ្រងមួយស្រីឃើញមេហៀងអរគុណចាហើយឡើងចេះ สนมปอจ้าได้ซาได้บ้องๆนี่គាត់គាត់ធ្លាប់ស្គាល់មេហៀងហ្នឹងណាចាអញមេហៀងជាងគោកតិចបានអត់បត់រៀបបត់ចាំនៅតែចាំអីអញ្ចឹងណាបត់ពីដើមមេដើមនឹងធ្លាប់ប្រឡងហ៎បាទបាទអត់បាទអត់អូខេចាំស្ដាប់បងប្អូនណាឡើងទៀតដៃប្រឡងឡើងចិត្តបងប្អូនគ្នាទេមកឃ្លៀណារាប់ 我不好，我不好，我请你吗？哦，爷，他给那是来，比如比开门嘛。啊，对，叫爷他给面弄康什么样？是来，那阿鹏，那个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 阿
ចាយើងមកយើងឈួរញ៉ោះឲ្យមុខចើមភ្នែកយើងប្រឹងចាំបានថាហ្នឹងណាបាទសំណាតារាចម្រៀងដល់វ័យក្មេងម៉ែណាមីហៀងចាមីហៀងមានអីចង់និយាយទៅកាន់អ៊ំពូមីងបងប្រុសបងស្រីទាំងអស់ដែរស្រឡាញ់មីហៀងឲ្យស្គាល់មីហៀងចាខ្ញុំសូមអរគុណដល់បងប្អូនទាំងអស់ដែលបានគាំទ្រខ្ញុំតាំងពីពេលខ្ញុំប្រឡងហើយ នៅឆ្នាំថ្មីខាងមុខនេះសូមជូនពរឲ្យបងប្អូនរស់ស៊ីមានបានកាក់កលទាំងអស់គ្នាចាអរគុណអរគុណមេហៀងណាចារៀនជូនពររៀនប៉ាកែចាឲ្យធំឡើងកាន់តែស្អាតជ្រៀងកាន់តែប្រួនណាអរគុណសម្រាប់សិនចឹងណាមេហៀងណា
ចាំឃើញ